សួស្តីប្រិយមិត្តខ្ញុំសូមស្វាគមន៍ការ velop វិញជាមួយនឹងវីដេអូម្ដងទៀតនៅក្នុងវីដេអូនេះផងដែរគឺខ្ញុំនឹងការចែករំលែកឲទូចមួយដែលនិយាយអំពី Fan Center Rank តារងជាមួយនឹង Fan Center Rank នៅក្នុងកម្មវិធី Google Sheet គឺយើងប្រើសម្រាប់ក្នុងការរកចំណាត់ថ្នាក់ហើយការរកចំណាត់ថ្នាក់ទីសោតនៅក្នុងការដែលយើងអាចរកឃើញបានលូត្រាលូត្រាតែយើងប្រើជាមួយទៅនឹងការរកឃើញជាមួយនឹង average ឬក៏ពិន្ទុមជ្ឈភាពរបស់សជាមួយមុនសិនជួយខ្ញុំសូមឧទាហរណ៍មួយឬក៏បញ្ហាអំពី អ្វីដែលខ្ញុំចាប់ផ្ដើមនៅក្នុងការបញ្ចូលទៅកាន់ប្រិមត្តអ្នកនគឺទីមួយគឺខ្ញុំមានជាប្រភេទ database មួយក្នុងការចងក្រងបន្តមកទៀតនៅក្នុងនេះគឺថ្នាក់7 A សតតែម្ដងមកថ្នាក់ហើយនៅក្នុងនោះទីសតគឺខ្ញុំមានការបរឡងបីមុខវិជ្ជាសម្រាប់កូនសិស្សទាំងអស់គឺមាន computer math និងអង់គ្លេសចឹងទៅណាហើយបន្តមកទៀតគឺខ្ញុំត្រូវទៅរកចំណាត់ថ្នាក់របស់គាត់នីមួយៗដើម្បីដង data របស់មួយណាទៅត្រូវបានចំណាត់ថ្នាក់លេខ1លេខ2លេខ3ចឹងទៅ ចក្ខុនាដ like ើម្បីយ a... like ើង yeah. អាចរកបានគឺយើងមានファンសិនមួយគឺ range ប៉ុន្តែមុនពេលដែលយើងអាចរក range បានលុះត្រាតែយើងរកបន្ទុកមជ្ឈមភីកបោះសេសិនបាទអញ្ចឹងដើម្បីរកបន្ទុកមជ្ឈមភីកគឺស្មាហើយតំពេយើងវាយពាក្យថា average បាទអញ្ចឹងខ្ញុំបើកសញ្ញារង្វង់កោចម្ដងមកគឺខ្ញុំស្លេចយកចំនួនគេហៅថាមុខជាតកូនសារបានប្រឡងទាំងអស់ហើយម្ដងមកទៀតគឺខ្ញុំបិទសញ្ញារង្វង់កោចហើយ in inter បាទហើយម្ដងមកទៀតគឺខ្ញុំធ្វើការ ចូលមកខាងក្រោយមកពួកខ្ញុំបានរកឃើញជាមួយទៅនឹងបន្ទប់មជ្ឈុំវិភានៃសិស្សទី1រួចរាល់បាទគឺបែបនេះហើយបន្តមកទីតត្រង់ជាមួយទៅនឹងកន្លែងត្រង់ចំណុចបន្ទប់មជ្ឈុំវិភាបានតិចបើសិនមកប្រិមិតចេញបែបនេះណាគៀបខាងក្រោយគឺច្រើនខ្ទង់ដូច្នេះមានន័យថាដោយសារតែបន្ទប់មជ្ឈុំវិភារបស់អ្នកខ្ញុំគឺយើងយក4ខ្ទង់តែបើសិនជាអ្នកខ្ញុំចង់យកតែ2ខ្ទង់ទេគឺអ្នកខ្ញុំជួយយកប៊ូតុងមួយដែលមានឈ្មោះថា decrease នៅកន្លែងត្រង់ចំណុចនេះបាទចុចមកយកតែ2ខ្ទង់មកបានណា automatic range គឺយើងប្រោររកចំណាត់ថ្នាក់អញ្ចឹងដើម្បីយើងអាចរកបានគឺយើងវាស្មាបំតុងបទទៀតយើងវាយពាក្យថា o a n k បើកសញ្ញារង្វង់កោចបំតុងមកទៀតគេឲ្យយើងធ្វើការ select តម្លៃ value អញ្ចឹងខ្ញុំ select យកជាមួយទៅនឹងចំណុចទី1បាទនៅបន្ទុកមួយឈ្មោះភារបស់សោះម្នាក់ទី1មុនគេបំតុងមកទៀតគឺខ្ញុំកបៀសមួយនៅពេលដែលខ្ញុំកបៀសគឺ data data គឺមានន័យថាគឺយើងត្រូវ select យកសោះទាំងអស់បាទនៅបន្ទុកមួយឈ្មោះភារបស់សោះទាំងអស់ហ្នឹងពីលើលនបောက်ក្រោមមកហើយបំតុងមកទៀតយើងចុច key f4 ដើម pues mm ្បីបង្ហ <teachers> ាញសញ្ញាដុល្លារតដងជាមួយនឹង KF4 បង្ហាញសញ្ញាដុល្លារគឺមានន័យថាគឺយើងធ្វើការសង្កត់រ៉េនកុំអោយវាមានបញ្ហាអឺលូតខុសអំពីតម្លៃលេខណាមួយដែលគេបាន compair នៅក្នុងអ្វីដែលយើងបានសិលិចបាទចុះដូចនេះគឺទីមទានដល់អ្នកនីធ្វើការចុច KF4 ដើម្បីបង្ហាញសញ្ញាដុល្លារបែបនេះបាទបន្តមកតិចគឺយើងធ្វើការបិទសញ្ញារបស់កញ្ចក់ឲ្យ inter អូខេចុះចំណាត់ថ្នាក់នេះគឺលេខ8ហើយបន្តមកតិចយើងអស់រហូតមក អូខេអញ្ចឹងលេខ1នៅកន្លែងនេះគឺពន្ទុធំជាងគេ98.67អញ្ចឹងគឺទទួលបានពន្ទុមជ្ឈុំភាកលេខ1បាទគឺបែបនេះអញ្ចឹងនេះគឺជាតនន័យតមកទីណោះលេខ2បានពន្ទុ81.33អ្នកដល់គ្នាអាចមើលឃើញថាឲ្យគេពន្ទុនីមួយៗវាអាចខុសដែរទេបើសិនមកពន្ទុមជ្ឈុំភាកអឺចេញមកគឺបែបនេះហើយតម្លៃលេខបែបនេះតើតាវាត្រូវគ្នាអត់បាទយើងកំភេរតាតាតម្លៃលេខចំណាត់ថ្នាក់ហ្នឹងគឺវាដូចជាមួយនឹងពន្ទុមជ្ឈុំភាករបស់ពួកគាត់អត់ បាទអញ្ចឹងយើងអាចមើលទៅបន្ទប់មួយជុំភ្នាក់នេះគឺបាទត្រូវជាមួយទៅនឹងការថាតួលេខយន្តការលេខ1ពួកគាត់ធំជាងគេបាទមួយទៀតគឺខ្ញុំទៅទីហោ1សម្រាប់បងប្អូនរបស់ពួកគ្នាដែលយើងមិនប្រៅជាមួយនឹង KI4 វិញបាទគឺយើងប្រើរូបមន្ត Range data O A N K បន្តមកទៀតខ្ញុំបើកសញ្ញារបស់កចុចទីមួយគឺ value ខ្ញុំ select យកតំណែងរបស់បន្ទប់មួយជុំភ្នាក់ទី1បន្តមកទៀត data គឺខ្ញុំ select យកទាំងអស់ អាប់ដេតមកទៀតគឺខ្ញុំអត់ចុច key F4 ទេបាទគឺខ្ញុំបិទសញ្ញារុំកញ្ចក់ឲ្យ internal កន្លែងនេះលោតលេខ8មិនដែរវាត្រូវតែលេខ8ហ្នឹងទេយើងមើលមកកາງក្រ ோம் យើងអស់មកអូខេនៅនេះគឺលេខមើលនៅកន្លែងនេះត្រូវតែនៃលេខ1កន្លែងនេះគឺត្រូវហើយលេខ1ប៉ុន្តែចៃដន្ននៅកន្លែងនេះគឺត្រូវតែនៃលេខ3ទេបន្ទូកបើគាត់នៅចំណាត់ថ្នាក់ប៉ុន្តែនៅកន្លែងនេះលោតលេខលេខ1ដែរចឹងអ្នកនរគ្នាមើលបន្ទូកមួយឈ្មោះភាកបានតែ76.33ហ្នឹងចឹងក្រ ோம் ជាមួយទៅនឹងបន្ទូក នៅកន្លែងចំណាត់ថ្នាក់លេខ2នេះទៀតអញ្ចឹងមានន័យថាតិន្នន័យនៅក្នុងនេះគឺមានន័យថាព្រសិនបើយើងបានធ្វើការនៅក្នុងការចុច KF4 ទេគឺវាអាចនៅមានហានិភ័យនៅពេលដែរយើងអឺតម្រៀបជាមួយនឹងចំណាត់ថ្នាក់មកគឺវាស្ទួនគ្នាបែបហ្នឹងហ៎សម្រាប់លេខ4នេះគឺ73.00ហ្នឹងក៏វាទទួលបានចំណាត់ថ្នាក់លេខ1ដែរអញ្ចឹងមានន័យថា KF4 ដែលខ្ញុំធ្វើការប្រ่าអម្បាញ់មិញដែរបង្ហាញសញ្ញាដុល្លារហ្នឹងបាទខ្ញុំ klik កន្លែងនេះចា៎ ជាដុល្លារនេះគឺអត្ថប្រយោជន៍វាគឺវាជួយឲ្យធ្វើការសង្កត់រែងដោយมันមានការប្រែប្រួលបាទតម្ល ாய் លេខតាមមួយអូខេចុះខ្ញុំអ៊ីនទើវិញអញ្ចឹងតម្លោមឲ្យវិញទៅដល់ជាមួយនឹងរូបមន្តរែងគឺមានន័យថានិយាយចំទៅឲ្យនៅពេលដល់បងប្អូនបងប្អូនទាំងគ្នាឬក៏ប្រិមត្តធ្វើការប្រាវជាមួយទៅនឹងការរោគចម្ណាត់ណាគឺយើងមិនបាច់ខ្វល់ទេគឺយើងប្រើជាមួយនឹងរែងនេះបងយើងនិយាយតាមដងមកប្រតែមុនពេលដែលរករែងនេះបានលូត្រាតែនរគ្នារកជាមួយទៅពតុកមជ្ឈុំពាឲ្យឃើញសិនបាទអូខេ function range ដែលក្នុង Google ក្នុងវីដេអូមួយនេះគឺខ្ញុំមានការជួយរំលែកបាទណាប្រសិនបើប្រិយមិត្តមានចម្ងល់សូមកុំភ្លេចជួយទុកខមមិននៅក្រោមវីដេអូរបស់អ្នកខ្ញុំអរគុណច្រើនសម្រាប់ការទស្សនាសួស្ដីប្រិយមិត្តបងប្អូនសូមស្វាគមន៍ការវិលត្រឡប់វិញជាមួយនឹងវីដេអូម្ដងទៀតនៅក្នុងវីដេអូនេះផងដែរគឺខ្ញុំមានការជួយរំលែកបន្តិចទៀតទៅនឹងជាមួយនឹងការປັບປរ Range ប៉ុន្តែសូមបន្ថែមមួយទៀតគឺទៅនឹងជាមួយនឹងការປັບປរ Range AVG ដែលគេហៅថា Range Average មួយជាភាសា បាទអញ្ចឹងតយើងជាមួយនឹងកន្លែងត្រង់ចំណុចនេះអ្វីដែលខ្ញុំមើលឃើញហើយខ្ញុំគិតថាវាល្អសម្រាប់ក្នុងការប្រើប្រាស់ range avg គឺខុសគ្នាតែមិនតិចទេបាទខុសគ្នាតែមិនតិចទេអឺហើយមួយវិញទៀតទៀតគឺតយើងជាមួយនឹង range .avg គឺមានន័យថាដូចគ្នាជាមួយនឹង range នៅពេលដែលយើងរកវាបានលុះត្រាតែយើងភ្ជាប់ជាមួយទៅនឹងការរកឃើញជាមួយនឹងបទនោះមកជាមរភិយអស់ឃើញសិន បាទបើសិនលំនាំលំនាំអញ្ចឹងណាអញ្ចឹងខ្ញុំសូមបញ្ចូលប្រសាសន៍មួយតិចគឺមានតែថាជំមានតណ្ណ័យ data base មួយបន្តមកទៀតគឺខ្ញុំមានការប្រឡងមធាត់ហ្នឹងគឺមាន3មុខ computer math និង angle ហើយបន្តមកទៀតនេះគឺជាបន្ទប់របស់គាត់ហើយបន្តមកទៀតខ្ញុំមករកបន្ទប់មជ្ឈមភិ័យឃើញបន្តមកទៀតគឺខ្ញុំរកបន្ទប់ range មកគាត់ហើយមួយតិចអ្នកនរអគនេះជាឆ្ងល់ហើយបងប្អូនមកចំនួននៅក្នុង comment ណាគាត់តាំងនៅ comment សួរខ្ញុំថាហេតុអីបានជាលេខ1ស្ទួនហើយឬបានជាលេខ2ស្ទួនបែបហើយឬបានជាបន្ទប់ហ្នឹងវាដូចគ្នាអញ្ចឹង អរិមន្វិមិនចាញ់អើឲខុសគ្នាទៅព្រោះពន្ធុមួយចំនួនអាចនិយាយបានថាប្រសិនបានអ្នកអរគីឃើញកន្លែងនេះ67នៅពេលដែលភិជាជនអ្នករបស់គ្នានឹងឃើញលេខ5លេខ5 2ស្ទួនដែរនេះបាទលេខ5 2ស្ទួនហ្នឹងអញ្ចឹងអ្នកនរគ្នាប្រហែលជាគេថាជော့អត់មានអឺបង្ហាញក្បៀកទួយកងក្រួយដើម្បីដឹងថា2.6ឬក៏2.7អីដែរបាទអញ្ចឹងនៅកន្លែងត្រង់យកនេះអ្នកនរគ្នាឃើញអត់ប្រសិនបាទពន្ធុយើប្រើជាមួយដែលដឹង range avg វានៅបង្ហាញក្បៀ ពីកតួយជាបន្ទុកមជ្ឈមភាពចំណាត់ថ្នាក់មជ្ឈមភាពបើយើងនិយាយនិយាយគ្នាទៅគឺចំណាត់ថ្នាក់មជ្ឈមភាព .avg នេះបាទហើយតែដងជាមួយនឹង range ទៅទេគឺមានន័យថាវាបានបង្ហាញកតួយជាប្រភេទមជ្ឈមភាពទេគឺវាបានបង្ហាញចំនួនគុណតាមដងគឺបែបនេះបាទអូខេអញ្ចឹងខ្ញុំធ្វើការអនុវត្តជូនប្រិមមតាមដងទៅខ្ញុំសំលប់ជាមួយទៅនឹង function នេះខ្ញុំមកធ្វើការចងក្រងបន្តមកទៀតគឺខ្ញុំធ្វើការរកជាមួយទៅនឹងមួយចំណុចមួយចំណុចដើម្បីបញ្ចូលទៅកាន់ប្រិមមបងប្អូនគ្នា ចំណ so ុចទី1គឺខ្ញុំធ្វើការប្រើជាមួយនឹងការរកបន្ទ ুত មួយឈ្មោះពីអោយឃើញសិនបាទអញ្ចឹងយើងវាយស្មារហើយវាយពាក្យថា average បន្តមកទៀតគឺខ្ញុំបើកសញ្ញាវងកោច value គឺខ្ញុំស િલેক্ট យកតំណែងនៃនៃការប្រឡងបីមុខវិជ្ជាហ្នឹងខ្ញុំបិទសញ្ញាវងកោចហើយបន្តមកទៀតខ្ញុំ enter អូខេបន្តមកទៀតខ្ញុំទទួលបានបន្ទ ুত មួយឈ្មោះពីបែបនេះខ្ញុំធ្វើការអូសចុះមកខាងក្រោមនៃសិស្សទាំងអស់បឋមមកគឺត្រូវជាមួយនឹងចំណុចទី1គឺយើងប្រើសម្រាប់ក្នុងការរោយ rank rank គឺយើងធ្វើការរកចំណាត់ថ្នាក់ ហើយ range តេគឺយើងប្រើសម្រាប់សម្រាប់បង្ការកចំណាត់ថ្នាក់គុណបាទចំនួនគុណណាអញ្ចឹងខ្ញុំវាយមកស្មើហើយតមកតិចខ្ញុំវាយពី o a n k ប really ើកសញ្ញារង្វង់កោជិរ value គឺខ្ញុំចូលការស្លេចបន្ទੂមមួយឈ្មោះវិភាគសិស្សទី1ជម្រះមួយ data គឺខ្ញុំស្លេចយកទាំងអស់នៅបន្ទੂមមួយឈ្មោះវិភាគរបស់សិស្សទាំងអស់បន្តមកតិចគឺខ្ញុំចុច f4 ដើម្បីសកត់ range កុំឲ្យវាមានប្រែប្រួលជាមួយនឹងតេណាននេះរបស់ខ្ញុំបាទហើយបន្តមកតិចគឺខ្ញុំបិទសញ្ញារង្វង់កោជិរហើយខ្ញុំ enter okay ចឹងនៅកន្លែងនេះគឺមានន័យថាចំណាត់ថ្នាក់គឺលេខ8ហើយខ្ញុំអស់មកខាងក្រោមដល់ពេលនោះគឺវានៅបង្ហាញចំនួនចំណាត់ថ្នាក់ឲ្យខ្ញុំទៅតាមសដែលគាត់បានប្រឡងអញ្ចឹងទៅចឹងអ្នកនរគ្នាបើអាចឃើញនៅកន្លែងត្រង់ចំណុចនេះលេខ5ស្ទួនប៉ុន្តែបាត់លេខ6យើងគូរណាតែឃើញលេខ6មែនទេអ្នកនរគ្នាហើយវាបានជាតំណែង66.67បានលេខ5អានេះគឺស្មើគ្នាបានលេខ5ប៉ុន្តែដល់ពេលនៅកន្លែងមួយបាទ ជុចយកនៅកន្លែងត្រង់ចំណុចនេះអរិយបានជានៅកន្លែង52នេះជុច33វាអត់លូតទៅជាលេខ6បាទអរិយបាននិយាយវាធ្វើការលូតលេខលើលេខ6មានន័យថាបង្ហាញតែក្បៀស5ក្បៀសហើយអរិយបានជាលេខ7នេះវាមិនលូតជាទៅជាលេខ6ក្បៀសវិញអញ្ចឹងនៅកន្លែងត្រង់ចំណុចនេះប្រហែលជាអ្នកនរគ្នាមានចំងល់អញ្ចឹងយើងរកជាមួយទៅនឹងការកំភារគ្នាបន្តិចប្រៀបធៀបរវាង range avg ជាមួយទៅនឹងគេហៅថាពិន្ទុមួយនេះបាទ ជិះជួយពៀថា range បាទ. avg បាទហើយបន្តមកទៀតខ្ញុំបើកសញ្ញាពងកចុចខ្ញុំ select វាបន្ទុកមួយខ្ញុំភារបស់សិស្សទី1គៀប1បន្ទាប់មកទៀត data ខ្ញុំ select វាបន្ទុកមួយខ្ញុំភារបស់សិស្សទាំងអស់បន្ទាប់មកខ្ញុំចុច key f4 ដូចគ្នាបិទសញ្ញាពងកចុចហើយខ្ញុំ enter បាទបន្ទាប់មកទៀតគឺខ្ញុំត្រូវការអុសចូលមកកណ្ដាលក្រុមអ្នករបស់គ្នាគឺនំឡាយលេខនៅកន្លែងត្រង់ចំណុចនេះណានេះ ចឹងនៅកន្លែងត្រង់ចំណុចនេះគឺមានន័យថាតម្លៃលេខគឺវាអត់លូតទៅលេខ6នោះទេហើយម្យ៉ាងវិញទៀតនៅក្នុងនេះគឺមានន័យថា66.67គឺស្ថិតនៅក្នុង5.5ហើយកន្លែងនេះគឺ5ក្បៀសសុទ្ធតាមនោះអត់មានបង្ហាញកន្ទុយចុចក្បៀសដើម្បីបង្ហាញប្រហែលថាអូខ្ញុំបានប៉ុន្មានក្បៀសកន្ទុយក្រួយនោះទេបាទប៉ុន្តែនៅក្នុងនេះវាបង្ហាញពតុមជ្ឈុំពាកជាប្រភេទចំណាត់ថ្នាក់ហើយពតុជាតម្លៃលេខមជ្ឈុំពាកទៀត បាទកតុយកងក្រួយគឺមានក្បៀសបាទដូចនៅកន្លែងនេះអញ្ចឹងអញ្ចឹងខ្ញុំកែលេខមួយចំនួនឧទាហរណ៍ថាឡើងកន្លែងនេះខ្ញុំបន្តហមតុកនៅកន្លែងភាសាអង់គ្លេសបើគាត់ឡើងបាន8គុតបាទ8គុតអញ្ចឹងមានន័យថាកន្លែងនេះគឺវាលូតលេខ6បាទអញ្ចឹងអ្នកនរគ្នាឃើញលេខលេខមើលតម្លៃលេខអានេះគឺមានន័យថាតម្លៃលេខកាន់តៃតូចពន្ទុបើគាត់គឺមានន័យថាយ៉ាងម៉េចគឺចំណាត់ថ្នាក់ល្អ ឬក៏ចំណាត់ថ្នាក់ខ្ពស់ជាងគេមែនទេអញ្ចឹងហើយបានជាគាត់បាននៅក្នុងនេះ67.33អញ្ចឹងមានន័យថាយ៉ាងម៉េចអញ្ចឹងមានន័យថាវាបង្ហាញបន្ទុកមជ្ឈុំភិកនេះគឺលេខ5គឺត្រឹមត្រូវបាទពូអីបន្ទុកមជ្ឈុំភិកនេះវាធំជាងបន្ទុកមជ្ឈុំភិកដែលខ្ញុំបានធ្វើការដំឡើងហ្នឹងបាទអញ្ចឹងខ្ញុំដំឡើងហើយតោះមកទៀតវាវាបានធំជាងអាបន្ទុកមជ្ឈុំភិកនេះអញ្ចឹងអានេះគឺត្រូវបានលេខលេខ6ប៉ុន្តែបើស្ិនបាទខ្ញុំថែមនេះ2ដង ប <mí> ាក់ចឹងបន្ទប់អង់គ្លេសរបស់គាត់45ថែម2គឺ47អ្នកនរគ្នាមើលចាំមើលមានការប្រែប្រួលយ៉ាងម៉េចអូខេជញ្ជាំងវានឹងเตียงនឹងเตียงនៅកន្លែងត្រង់ជោគនេះគឺបន្ទប់មួយជុំពិភាករបស់សិស្សម្នាក់ហ្នឹងគឺលេខ5នេះក៏លេខ5ដែរប៉ុន្តែគាត់គនាត្រង់ថា range.avg នេះវាបង្ហាញក្បៀសទៅតិចៗទោះបីជាវាស្មားគ្នាមែនពិតប៉ុន្តែវាបង្ហាញក្បៀស បាទវាបង្ហាញក្បៀសកតុយកាងក្រយអញ្ចឹងមានន័យថាការប្រើប្រាស់ range និង range.avg គឺវាមានបែបហ្នឹងមានថាវាបង្ហាញកតុយក្បៀសនៅខាងក្រយអញ្ចឹងណាបាទវាបង្ហាញក្បៀសប៉ុន្តែវាបង្ហាញតាមល័យមានថាអឺដូចជាអ្នកនរអគនេះឃើញលេខ6លូត្រាដៃគេលូត្រាតន្តិន័យនេះខ្ញុំបដូរទៅលេខ46វិញបាទបន្ទុបន្ទោយមួយអញ្ចឹងនៅកន្លែងនេះ present bar តន្តិន័យវាស្ទួនគ្នាវានៅបង្ហាញក្បៀស អរគុណតួយក្ដៀសម្រាប់องค์การបង្ការម្ហាងតេននៅតម្លៃលេខហើយប៉ុន្តែបើរែងនៅកន្លែងរបស់យើងចំណុចមួយនេះគឺមានន័យថាវាបង្ហាញចំនួនគុណតាមដងលេខ5លេខ5ហ្មងអត់មានបង្ហាញក្ដៀទេតែបើនេះវាបង្ហាញជាមួយទៅនឹងពត៌មានជនភៀកក្ដៀខាងក្រួយក្នុងចំណាត់ថ្នាក់ទៀតបាទអញ្ចឹងនៅទៅក្នុងជាមួយនឹងវីដេអូមួយនេះគឺខ្ញុំមានន័យថាការចែកចំឡៃប៉ុណ្ណាហើយប្រសិនបើប្រិយមិត្តមានចំណងសូមកុំភ្លេចជួយធ្វើការ comment នៅក្រោមវីដេអូរបស់ខ្ញុំបាទអរគុណច្រើនសម្រាប់ការទស្សនា